សួស្តីបងប្អូនពុកម៉ែទាំងអស់គ្នាថ្ងៃនេះខ្ញុំមានភេភេសជ្ជៈ work work ឯងមកកំពុងដើម្បីយកមកចែកជូនធ្វើជារង្វាន់តាព្រោះអីភេសជ្ជៈភេសជ្ជៈនេះព្រោះអីតំចេញចេញឥឡូវដែរទេព្រោះអីភេសជ្ជៈនេះជាព្រោះអីវាភេសជ្ជៈនេះគឺគឺជាក្រុមហ៊ុនរបស់ក្រុមហ៊ុនខ្មែរ Battery ជីតែបាកូដវាគឺ884បងប្អូនដែលខ្ញុំចង់ដឹងមើលព្រោះឯងមានរង្វាន់អត់ព្រោះឯងនៅលើហ្នឹងគេមានតូរីនកាហ្វេអ៊ីនវីតាមីន B3 B6 B5 B6 និង B12 អាហ្នឹងយើងមើលកម្រិតជាតិស្កររបស់របស់វាបន្តិចកម្រិតជាតិស្កររបស់វាគឺ30 35ក្រាមតែខ្ញុំចង់ដឹងមើលតើវាមានរង្វាន់អត់ព្រោះអីភេសជ្ជៈនេះតំតំចេញដែរទេព្រោះយើងយើងមុនទិញយើងមើលយើងយើងត្រូវមើលកាលយើងត្រូវមើលការបច្ឆេទវាផងផុតនៅថ្ងៃទី27ក្បាលវាគឺបាតបាតគូតវាគឺលេខ10 14បងប្អូនខ្ញុំចង់ដឹងសាកមើលតើដឹងមានរង្វាន់អត់ព្រោះខ្ញុំចាំមើលតិចសិនមើលតាំងមែនតើបងប្អូនអូអូខេត្រូវត្រូវបាន1ដុល្លារបងប្អូនអញ្ចឹងមុននឹងមុនយើងត្រូវរង្វាន់យើងចឹងពេលយើងមុននឹងទិញយើងអាសាយើងរើសមើលដូចខ្ញុំចឹងទៅវានឹងវានឹងត្រូវរង្វាន់ពិតពិត100%បងប្អូនត្រូវបាន1ដុល្លារបងប្អូនភេសជ្ជៈនេះរសជាតិវាប្រហើរបងប្អូនចាំខ្ញុំសាកភ្លក់ឲ្យបងប្អូនមើលតិចសិនភេសជ្ជៈនេះឆ្ងាញ់រសជាតិស្តៀងឆាំពៀនបន្តិចហ្នឹងហើយបងប្អូនវីដេអូមានតែប៉ុណ្្នឹងទេបើចង់បើចង់បានភេសជ្ជៈផ្សេងផ្សេងអាចតម្លាក់ចូលក្នុង comment មួយផងហើយយើង comment យើង comment ពាក្យល្អល្អបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងទេបើបើខ្ញុំចង់នឹងបើខ្ញុំធ្វើនឹងធ្វើវីដេអូថ្មីថ្មីអាចចុច Subscribe ម្នាក់មួយផងបងប្អូនបាយបាយបងប្អូន។